អ្វីទៅគឺជាការឆ្លោះប្រវៀនធំការឆ្លោះប្រវៀនធំគឺជាដំណើរការខាងវិជ្ជសះដែលប្រើពីនិតផ្នែកខាងក្នុងប្រវៀនធំដោយប្រើកាមេរ៉ាដែលមានលក្ខណៈជាតយោដែលមានទំហំតូចអាចបត់បែនបានមានអង្កត់ផ្ចិតប្រហែល1.3សង់ទីម៉ែត្រវែងប្រហែល160សង់ទីម៉ែត្រដែលចុងកាមេរ៉ាមีកែវពង្រីករូបភាពរីឯផ្នែកម្ខាងទៀតមានពន្លឺ ហើយវាបញ្ជូនរូបភាពទៅកាន់អេក្រង់រូបភាពដោយលោកវិជ្ជមបណ្ឌិតនឹងសូកាមេរ៉ាចូលទៅក្នុងទ្វាធំឡើងរហូតទៅដល់គល់ពវៀនធំដែលជាប់ជាមួយនឹងពវៀនតូចការធ្វើបែបនេះអាចវិនិច្ឆ័យផ្នែកខាងក្នុងពវៀនធំទាំងអស់ថាតើតាមមានដំ bau រលា ដំសាច់មហារាជឬក៏អត់ក្រៅពីនេះវាមានប្រសិទ្ធភាពនៅក្នុងការប្រមាលមើលអាការៈខុសប្រកដីផ្សេងផ្សេងរបស់ពវៀនធំដែលកើតមានដូចជាពវៀនប្រែប្រួលរាជរំរាយទុល្លិមុករំរាយបាត់ចឹងធំខុសប្រកដីភាពផ្លេចស្លាំងស្រកតំនឹងដោយគ្មានមូលហេតុឈឺពួរមានដុំនៅក្នុងពួរមានហូរឈាមមកតាមទ្វារធំឬមានប្រវត្តិមហារាជនៅក្នុងក្រុមគ្រួសារ តត្រៀមខ្លួនមុនពេលឆ្លោះព្រវៀនធំលោកវិជ្ជបណ្ឌិតនឹងផ្តល់ពីណែនាំជាមុនតតោងនឹងអ្វីដែលគួរឬមិនគួរប្រតិបត្តិមុនពេលឆ្លោះព្រវៀនធំអ្នកជំងឺគួរផ្អាកបន្លែផ្លែឈើហើយនឹងអាហារដែលមានការអសរស័យច្រើនមុនពេលចូលឆ្លោះយ៉ាងហោចណាស់មួយថ្ងៃដើម្បីឲ្យមានពេលត្រៀមពោះវៀនតិចជាងមុន លោកវិជ្ជមានិតអាចឲ្យលោកអ្នកញ៉ាំថ្នាំបញ្ចុះឬសងលិមួកមុនពេលចូលឆ្លោះថ្នាំបញ្ចុះអាចជួយជំរុញឲ្យពោះវៀនហើយនឹងធ្វើឲ្យបាត់ជើងយ៉ាងហោចណាស់4ដងដែលលក្ខណៈរបស់លិមួកដែលប្រមនឹងធ្វើការឆ្លោះត្រូវมันមានការអាចមានពោះលឿងតិចតួចថ្លាដោយទឹកនោមថ្នាំបញ្ចុះអាចមានលក្ខណៈជាក្រពបប្រេងឬជាមាសៅកញ្ចប់លាយជាមួយនឹងទឹកផឹករីឯការសងលិមួក គឺជាការដាក់បញ្ចូលខ្សែជួរតូចឲ្យតុនចូលទៅក្នុងវាធំហើយបញ្ចូលទឹកសាប៊ូឬទឹកសារ៉មដើម្បីសងលាងវាធំមុនធ្វើការឆ្លោះពវាធំគូផ្អាទទួលទីអាហារហើយនៅពេទ្យសាជាយ៉ាងហោចណាស់2 6ទៅ8ម៉ោងអ្នកជំងឺគួជម្រាបបិច្ឆៈមណ្ឌលពីអាការៈប្រតិកម្មថ្នាំឬសារធាតុគីមីផ្សេងផ្សេងដែលធ្លាប់កើតបើត្រូវការពិនិត្យអវ័យជាពិសេសគួជម្រាបឲ្យវេជ្ជមណ្ឌលជ្រាបជាមុន រួមទាំងត្រៀមថ្នាំគ្រប់ប្រភេទដែលលោកអ្នកភាសាជាប្រចាំរួមទាំងថ្នាំ Aspirin ថ្នាំព្យាបាលជំងឺរោគរលាកសន្លាក់ថ្នាំធ្វើឲ្យឈាមរាវថ្នាំទឹកនោមផ្អែមអាហារបំពន់ផ្សេងផ្សេងមុនពេលឆ្លោះពូវៀនធំអ្នកជំងឺគួរតែមានមិត្តភ័ក្តិឬសាច់ញាតិមកទទួលត្រឡប់តើផ្ទះ អ្នកជំងឺមិនគួរបើកឡានក្នុងរយៈពេល2ទៅ12ទៅ24ម៉ោងក្រោយពីឆ្លោះពវៀនធំដោយសារតែវាមិនទាន់អស់ជាតិថ្នាំកេងលក់ក្នុងពេលដែលឆ្លោះពវៀនធំអ្នកជំងឺនឹងទទួលបានថ្នាំរំងាប់អារម្មណ៍តាមសរសៃឈាមខ្មៅដែលថ្នាំនេះនឹងជួយឲ្យអ្នកជំងឺមានអារម្មណ៍ធូរស្បើយក្នុងកំឡុងពេលនេះលោកវិជ្ជបណ្ឌិតឲ្យនឹងកលានុបដ្ឋាយិកានឹងពិនិត្យមើលកម្រិតចិបច្រសម្ពាធឈាមហើយនឹងកម្រិតអុកស៊ីសែន រហូតក្នុងពេលដែលឆ្លោះហើយនិងក្រោយពេលឆ្លោះគណៈពេលដែលធ្វើការឆ្លោះលោកវិជ្ជមណ្ឌិតនឹងធ្វើការសោកបញ្ចោលកាមេរ៉ាយឺតយឺតចូលទៅតាមទវាធំឡើងទៅកាន់គលពវិញ្ញធំលោកវិជ្ជមណ្ឌិតអាចឃើញរូបភាពដែលទទួលបានពីកាមេរ៉ាវីដេអូដែលបញ្ជូនមកអេក្រង់ទូរទស្សន៍របស់ពវិញ្ញធំបានយ៉ាងច្បាស់លោកវិជ្ជមណ្ឌិតនឹងធ្វើការបញ្ចោលខ្សលដើម្បីពង្រឹកពវិញ្ញធំដើម្បីឲ្យឃើញរូបភាពកាន់តែច្បាស់ជាងមុន ហើយអាចដាក់បញ្ចូលឧបករណ៍ពិសេសដើម្បីជ្រັບយកសាច់ដើម្បីតពិនិត្យគាត់ឈៀមក្នុងករណីដែលមានហូរឈៀមហើយកាត់តង់សាច់ដែលខុសប្រកបណ្ដីបានខណៈពេលដែលលោកវិជ្ជបណ្ឌិតផ្លុំខ ճ ល់អ្នកជំនួយអាចមានអារម្មណ៍មិនសូវស្រួលខ្លួនប៉ុន្តែវិជ្ជបណ្ឌិតនឹងព្យាយាមបូមយកខ ճ ល់ដែលផ្លុំចោលចេញឲ្យបានស្អាតបំផុតក្នុងពេលដែលដកកាមេរ៉ាចេញក្រោយពិឆ្លោះពហុវិញ្ញធមការឆ្លោះពហុវិញ្ញធមប្រើពេលប្រហែលពី30ទៅ60នាទី ក្រោយពីឆ្លោះអ្នកជំងឺត្រូវបានមើលថែយ៉ាងដិតដាល់ប្រហែល2ម៉ោងអ្នកជំងឺខ្លះអាចមានอาการហើមពោះឆ្អល់ពោះឬឈឺចុកពោះតិចតួចដោយសារតែអាចមានខ្យល់ដែលកើតឡើងពីការ плом ខ្យល់ចូលក្នុងពេលដែលឆ្លោះនៅពេលដែលអ្នកជំងឺដើរខ្យល់នឹងមានអារម្មណ៍ល្អបើសាល់ជាងមុនដែលอาการទាំងនេះនឹងបាត់ទៅវិញក្នុងរយៈពេល24ម៉ោងក្រោយពីនេះ បសិនជាវិជិត្រមណ្ឌិតឃើញដុំសាច់ដែលដុសនៅក្នុងពូវៀនធំហើយសង្ស័យថានឹងមានគ្រោះថ្នាក់លោកវិជិត្រមណ្ឌិតនឹងជ្រាបយកដុំសាច់ទៅពិនិត្យភ្លាមការធ្វើបែបនេះហៅថាバイអូស៊ីដោយមិនបង្កឲ្យមានការឈឺចាប់ដល់អ្នកជំងឺឡើយលោកវិជិត្រមណ្ឌិតនឹងជំរាបលទ្ធផលនៃការឆ្លោះឲ្យអ្នកជំងឺដឹងនៅក្នុងថ្ងៃដែលឆ្លោះ សម្រាប់លទ្ធផលសាច់លោកវិជ្ជមណ្ឌ pues ិតនឹងណាត់មកស្ដ anyway> ាប់លទ្ធផលក្នុងរយៈពេល2ថ្ងៃទៅ3ថ្ងៃក្រោយពីឆ្លោះហានិភ័យដែលអាចកើតមានឡើងពីការឆ្លោះពវៀនធំមានដូចជាការធ្លុះរបស់ពវៀនធំរួមទាំងអាចមានហូជីមិញធប់ក្រោយពីជ្រັບសាច់ប៉ុន្តែហានិភ័យនេះកំរောនឹងកើតមានឡើងណាស់បើមិនចេញជំងឺមានអាការៈណាមួយក្នុងចំណោមអាការៈទាំងនេះគួរជំរាបឲ្យលោកវិជ្ជមណ្ឌិតជ្រាបភ្លាម ជាពស់ធន់ធងមានក្រុនបត់ជើងចិញ្ចៀមស្រស់ចុកណែនដំទ្រូងមានអារម្មណ៍អស់កម្លាំងលះលះហៃ